សួស្តីបានសាម្ដងទៀតពូសាមុនវាពេលវិលទៅវាអត់បានដូចថាវិលរហូតអញ្ចឹងឥឡូវចាប់ដើមសាសាថ្មីផ្លាស់កងយោងមួយនេះបាទផ្លាស់កងយោងមួយណាកងយោងមួយនោះអានោះវាដើរទៅដូចថាទំងន់វាមិនបានហើយវារៀងញ័រញ័របន្តិចតិចតែឡើយសាថ្មីនឹងហើយកំពុងរៀបចំតាំងពីព្រឹកមកឥឡូវម៉ោង2ជាងណាថ្ងៃទឹកទំនៃថ្ងៃនេះថ្ងៃទឹកបាទខ្ញុំនឹងជាយានធ្វើឲ្យសម្រេចវាវិលបានមែនកាលមុនកាលដែលថាឃ្លីបមុនដែលថាឃើញនឹងឃ្លីបមុនហ្នឹងវាមុនវាវិលបានតែវាវិលទៅដូចវាបបាក់និយាយដែរដូចជាវាមិនដូចចិត្តយើងហ្មងពេលយើងប្រើទីហោថាយើងប្រើរៀងធ្ងន់ដៃបន្តិចដូចជាចង្ហាលហើយនឹងចង្ហាលវាមិនអីទេហើយទៅដាំបាយតាំបាយហើយមានឆ្នាំងខ្ទះដែលគេដោតភ្លើងខ្ញុំសាកមួយហើយនឹងឆ្នាំងអ៊ុតដូចថាវានៅតែឈប់វាតឹងហើយម៉ូទ័រវាក្តៅឥឡូវខ្ញុំបានផ្លាស់ដោពូលីបាទផ្លាស់ដោពូលីសាថ្មីផ្លាស់ចុះឡើងសាកមើលសាកទៀតអានេះផ្លាស់ហើយចុះឡើងភ្លើងឡើងច្រើនជ្រុលឡើងដល់300ជាងឡើងនឹងកប់មកដល់នេះ300ជាងមកបាទហើយវាស៊ីកម្លាំងអំពែតែពេលវាចាប់ដើមបឆេះអញ្ចឹងវាស៊ីមកឡើង10អំពែហើយតែពេលទីថាម៉ូទ័រវាវិលជក់មែនតើទៅវាធ្លាក់មកសល់2អំពែអាហ្នឹងបានប៉ុណ្ណឹងបានតែចំណែកភ្លើងវាឡើងខ្លាំងពេកវាឡើងដល់300ជាងបាទតាំងពីព្រឹកមកហើយដែរឥឡូវថ្ងៃមកដល់នេះថ្ងៃមកដល់បន្តិចទៀតរៀបចំរូបកាលទៅក្នុងផ្ទះតែស្រួលធ្វើក្នុងផ្ទះទៀតព្រោះថ្ងៃហ្នឹងមានពេលតែមួយថ្ងៃថ្ងៃអាទិត្យសម្រាប់ថ្ងៃហ្នឹងសម្រាប់មកមុនកន្លះថ្ងៃបាទធ្វើការកន្លះថ្ងៃនេះសម្រាប់ថ្ងៃមកដល់ហើយនេះព្រឹកមកថ្ងៃលិចទៅខាងនោះបាទខាងនោះថ្ងៃលិចតាំងពីព្រលឹមមកនេះតាំងពីម៉ោង8មកឥឡូវចាំសាកថ្មីវល់សាហាវសានេះវល់សម្រាប់ខ្លួនហ្មងThank you.
ផ្លាស់មកលេផ្លាស់មកលេទៅជុំយ៉ាងយឺតជាងដើមតិចតែភ្លើងធ្លាក់ភ្លើងដល់220តែអំពើធ្លាក់ច្រើនហើយស៊ីមដល់មកអំពើផងហើយចេះអានេះពលីអានេះតូចយ៉ាងតូចតិចរកអាធំជាងអានេះតិចហើយឲ្យទៅជាងជាងអានេះតិចសីភ្លើងតិចមួយនេះតែភ្លើងនេះវាឡើងដល់220ផង180ហើយទៅកាច់មកហើយណាធ្លាក់វិញកាច់មកភ្លើងផ្ទាល់ខ្លួនវាចិញ្ចឹមខ្លួនឯងវាចិញ្ចឹមអត់កើតវាធ្លាក់មកភ្លើងវាហឹងខ្សោយហើយដោយអាដបងភ្លើងដល់300កាច់មកហើយវាដូចថាវាដុតខ្លួនឯងទៅវិញវាលើនេះកាច់មកខាងភ្លើងផ្ទះទៅយកឆាកបោណាធ្លាក់អានេះគឺភ្លើងផ្ទះម៉ូទ័រវាគឺភ្លើងម្ដងមកអំពើ180ហើយអញ្ចឹងរកអាប្រាក់ស្រេភ្លើងស្រេភ្លើងមកជួយវាវិញកម្លាំងទឹកជាតិស្រេណាដល់អត់សារនេះទៅមកបកបចូលអគុយឬបចូលអាប្រាក់ឆាំមើស្រេភ្លើងព្រោះទៅទៅក្នុងបដូរកដាលបដូរវិលអត់ទៅដែរព្រោះឲ្យបដូរកដាលហ្នឹងកម្លាំងភ្លើងឲ្យបដូរតិចទៀតសោះណាដាក់កាមេរ៉ាសិនឲ្យទៅយកមកទៀតទៅយកអាប់ដាក់ស្រីតែរោប្រដាប់សេរីភ្លើងតិចដែលស្អីខ្លះទេក្នុងផ្ទះញញាយពេញហ្នឹងផ្ទះជាងចឹងឯងអានេះអានឹងសាក់អានឹងមកyou
មកដល់បាត់ហើយធ្វើអីមិនទាន់ទៅបាត់រៀបចំហ្នឹងមួយថ្ងៃបានអន្តិចមួយថ្ងៃបានអន្តិចខ្សែ2នេះវាចេញពីអាភ្លើងសបកនេះចេញពីអាភ្លើងសបកក្នុងមកហើយវាមកចូលនឹងយោតសិនពួកវាមានភ្លើងសបកបន្តិចមួយប្រហែលជាអានេះខ្ញុំបើខ្ញុំគិតមិនស្មានមិនខុសភ្លើងពីសបកវាមានភ្លើងប្រហែលជុំនៅសបកហ្នឹងដើម្បីយកមកចិញ្ចឹមបដូលដល់វល់ធ្វើឲ្យបដូលហ្នឹងកើតជាដាច់ស្រោបហើយដើម្បីដាច់ស្រោបនោះមកវានឹងសបកនោះឲ្យមានភ្លើង220ចេញតែប្រហែលជា10វ៉ុល12វ៉ុលមិនក្រោមពីមិនលើសពី30វ៉ុលចុះបាទមិនលើសពី30វ៉ុលហើយអានេះខ្សែខ្ជូងចូលទៅបដូលណាចូលទៅបដូលវិលហើយខ្ញុំក៏ត្រូវការយកអាដាមនេះអាដាមសេរីភ្លើងនេះតម្លើងភ្លើងសាក់មើលឲ្យវាតាំងពី20វ៉ុលឡើងទៅរឿយរឿយសាក់មើលបំពន់ចូលទៅក្នុងបដូលវិលគេលោកកម្លាំងវាអាចឡើងតែបើយើងបំពន់ចូលទៅយើងស្រេឡើងកម្លាំងដឹងឲ្យឡើងហើយភ្លើងតនេះ200 180បើឡើងដល់220 230អានឹងស្រេចទៅយើងកំណត់ពីអាដាមនោះមកយ៉ាងហើយតចូលមកអានេះហើយអាបដូល
វាមានបោកដកដែរណាអ្នកដល់នេះមានបោកដកដែរតចូលគ្នាអញ្ចេះអាខាងនេះតចូលអញ្ចេះហ្នឹងហើយហើយយើងទៅខ្សែអានេះបាទខ្សែភ្លើងអានេះគឺជាដុំភ្លើងមួយណាហើយយើងក៏មកដោតភ្លើងហ្នឹងហើយហាក់ភ្លើងម៉ូទ័រហ្នឹងភ្លើងម៉ូទ័រនេះគឺយើងក៏ដោតដែរគឺជាការសាក់ល្បងវាសិនអាហ្នឹងបំពន់ភ្លើងសាក់មើលឲ្យយើងដឹងថាភ្លើងទៅចិញ្ចឹមបដូរហ្នឹងប្រមាណឧទាហរណ៍ថា30វ៉ុលអាហ្នឹងយើងដឹងយើងស្រែពីអានេះទៅ30វ៉ុលអញ្ចឹងយើងដឹងថាអូវាត្រូវការភ្លើងបំពន់30វ៉ុលគីឡូភ្លើងក្នុងខ្លួនវាហ្នឹងវាចិញ្ចឹមខ្លួនឯងមិនក្រន់ពូយើងធ្វើចុំឲ្យតិចហ៎យើងមិនឲ្យវាវិលចុំខ្លាំងពេកហើយបើថាវាចិញ្ចឹមខ្លួនឯងបានយើងកាច់ទៅចិញ្ចឹមខ្លួនឯងហើយយើងក៏ស្រែអានេះតាមហ្នឹងហើយយើងស្រែអានេះតាមបាទចាំសាកមើលតើឥឡូវកាមេរ៉ាអស់ភ្លើងទៀតទេកាមេរ៉ាអស់ថ្មមិនដាច់ចូលប៉ុន្មានថ្ងៃហើយបាទសូមអរគុណចាំខ្ញុំធ្វើឲ្យចាំខ្ញុំសាកសាទៀតក្នុងคลิปតទៅទៀតបាទអរគុណច្រើន